OK សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺយើងមកធ្វើការបន្តសាច់រឿងរបស់យើងបន្តទៅមុខទៀតនៅក្នុង episode ទី11អញ្ចឹងសូមបើកវងកញ្ចក់និយាយបន្តិចបើសិនបើគ្នាយើងចង់ជួយ support មកដល់រកខ្ញុំដើម្បីធ្វើវីដេអូបន្តទៅមុខទៀតនៅពេលដែលឃើញផ្សាយពាណិជ្ជកម្មអីគ្នាយើងអាចជួយមើលខ្ញុំ10វិ20វិអីឬក៏មើលឲ្យចប់ក៏បានដែរហើយបើសិនជាគ្នាយើងមើលទៅវាអត់ឃើញផ្សាយពាណិជ្ជកម្មគ្រាន់តែចុចចេញហើយចុចចូលវិញមកពី3ដងទៅប្រកាសជាឃើញហើយណាមួយគ្រាន់តែចំណាយពេល10វិ20វិគ្រាន់តែមើលផ្សាយពាណិជ្ជកម្មមួយខ្ញុំគិតថាគ្នាយើងប្រកាសជាអាចនឹងធ្វើបានចូលមកដល់នៅក្នុងសាច់រឿងវាគឺជាការប្រកួតរបស់ Majin Buu ជាមួយនឹងចចកក្រហមកខ្វះដែលមានឈ្មោះថា Basil នៅពេលហ្នឹងចចកក្រហមក៏បានធ្វើការស្ទុះជាមួយល្បឿនរបស់គេយ៉ាងលឿនចូលទៅវាយប្រហារ Majin Buu ចចកក្រហមពិតជាមានអំណត់ខ្លាំងមែនទែនចំណែក Majin Buu របស់យើងដូចជាមិនសូវអើពើប្រហែលនោះទេក្នុងពេលហ្នឹង Majin Buu ក៏បានហោះឡើងលើរួចហើយក៏បានប្រើប្រាស់ថាមពលរបស់គេធ្វើការវាយប្រហារទៅកាន់ចចកក្រហមចចកក្រហមក៏បានប្រើជើងរបស់គេទល់ទៅកាន់ក្បាលរបស់ Majin Buu តែក្បាលរបស់ Majin Buu មិនខុសអីពី Luffy ប្រហែលទេក្នុងពេលនេះចចកក្រហមក៏បញ្ចេញថាមពលរបស់គេយ៉ាងមួយទំហឹងហើយក៏ស្ទុះជាមួយល្បឿនរបស់គេយ៉ាងលឿនធ្វើការទល់ទៅកាន់ Majin Buu របស់យើងប្រហែលតង់ហើយប្រហែលតង់ទៀត Buu រួមសំជាមួយនឹងការបន្លឺពណ៌ក្រហមទំពោះរាងកាយរបស់ Majin Buu គ្រប់គ្នាគិតថា Majin Buu ប្រកាសជាចប់ហើយតែបើតាមអ្វីដែលយើងមើលគ្រាន់តែធ្លុះខ្លួនម្ដុំតែប៉ុណ្ណោះគ្មានបញ្ហានោះទេចចកក្រហមក៏បានប្រើរន្ទះជើងរបស់គេវាប្រហារសាច់ជាថ្មីម្ដងទៀតជាមួយនឹងការបន្លឺតែលើកនេះវាជាវេនរបស់ Majin Buu ធាក់ប្រហែលជើងបូរួមសំជាមួយនឹងក្បាច់កលាកាមួយដៃខ្ទប់នឹងដៃបូរួមជាមួយនឹងកវីកវត្តពីប្រជុំឃើញនេះឆ្នេះបេរូពិតជាសប្បាយចិត្តខ្លាំងមែនទែនជាពិសេស channel ទាំងពីរនាក់តែម្ដងក៏សប្បាយក្នុងការមើលដែរនៅពេលហ្នឹង Supreme កៃនៅក្នុង Universe ទី9ក៏បានគប់អ្វីមួយយ៉ាងចូលទៅក្នុងមាត់របស់ប៉ាស៊ីធ្វើឲ្យរូបរាងរបស់ប៉ាស៊ីចាប់ផ្ដើមរីកមាឌយ៉ាងមួយទំហឹងក៏ប៉ុន្តែ Grand Minister ក៏នៅតែបន្តពួកគេនៅតែប្រយុទ្ធគ្នាបន្តទៅមុខទៀតទាំងដែលបេរូរបស់យើងខំបង្ស្រែកចាចាថាបែរនឹងប្រើល្បិចចាប់ផ្ដើមការប្រកួតពួកគេទាំងពីរក៏បានប៉ាកណ្ដាលដៃកណ្ដាលជើងរបស់គ្នាទៅវិញទៅមក បាស៊ីជន់មករបស់ Majin Buu ញាក់យកញាក់យកញាក់យកតែម្ដងឡើងក៏ពិតមកអស់រួចក៏បន្ថែមជាមួយនឹងកាមេរ៉ាស្មីជាច្រើនធ្វើការវិភាគមួយទំហឹងបាស៊ីសោយឡើងមានទំនុកចិត្តតែតាមពិត Majin Buu របស់យើងវាមានតែការអីគ្រាន់តែក៏ពិតមុខបន្តិចតួចតាបន្តទៅមុខទៀត Majin Buu ក៏បានប្រើថាពលលើរបស់គេធ្វើការវិភាគទៅកាន់បាស៊ីថាមពលនោះខ្លាំងមែនទែនដែលធ្វើបាស៊ីរបស់យើងពិបាកក្នុងការទប់ទល់ណាផ្ទូមួយទំហឹងដែលធ្វើទីលានកន្លែងនោះមិនដឹងថាជាយ៉ាងណាបន្ទាប់ពីរួចរាល់បាស៊ីរបស់យើងចាប់ផ្ដើមប្រកាសក្រេកក្រែលដួលតែម្ដង やりましたよ。 Grand Minister ប្រើតែម្រាមដៃមួយតែប៉ុណ្ណោះក៏អាចជួសជុលកន្លែងនោះបានយ៉ាងងាយបន្តទៅមុខទៀតគឺជាការប្រកួតសាកល្បងរវាងកូហាំងជាមួយនឹងចចកលឿងមួយក្បាលដែលមានឈ្មោះថា Lavender Lavender នេះជាបងទី2របស់ Bazi ពួកគេទាំងពីរក៏ចាប់ផ្ដើមការប្រកួតរបស់ពួកគេតែម្ដងហើយក៏ស្ទុះជាមួយល្បឿនរបស់ពួកគេយ៉ាងលឿនចូលទៅវាយគ្នាពឹងប៉ាំងពឹងប៉ាំងកំណាប់ដៃរបស់ពួកគេទាំងពីរប៉ះគ្នាទៅវិញទៅមកនៅពេលហ្នឹង Lavender ក៏បានប្រើប្រាស់ពឹសរបស់គេជីពីក្នុងមាត់ Lavender ក៏ប្រើពឹសរបស់គេផ្លុំដាក់អង្ដៃហើយក៏ចូលប្រយុទ្ធតែម្ដងសភាពរបស់កូហាំងមិនសូវល្អប្រហែលនោះទេដោយសារតែគេពិបាកក្នុងការមើល Lavender ក៏ថែមប្រហែលដៃប្រហែលជើងគ្នារបស់កូគូក៏មិនសូវជាពេញចិត្តប្រហែលដែរពេលឃើញដូច្នេះកូហាំងក៏ចាប់ផ្ដើមប្រើប្រាស់ស្មារតីរបស់គេដើម្បីស្ទង់កណ្ដឹងអំពីចលនារបស់ Lavender កញ្ចក់កំណាចក៏បានប្រើរន្ទះជើងរបស់គេវាយប្រហារទៅកាន់កូហាំងតែកូហាំងរបស់យើងដឹងខ្លួនក៏ទប់វិញហើយក៏លាងម្ដាយទៅវិញមិនអស់ចិត្តក៏ចូលទៅវាយប្រហារសាជាថ្មីក៏ប៉ុន្តែកូហាំងរបស់យើងប្រើតាមតែបានដៃតែប៉ុណ្ណោះក៏អាចទប់ទល់បានយ៉ាងស៊ីផុយស៊ីមួយជើងនេះរៀងខឹងសម្បើមក៏ចូលទៅវាយសាជាថ្មីម្ដងទៀតបដូរពីទៅវាយគេតើឲ្យគេវាយលើកនេះ Lavender ក៏ហោះម្ដងហើយក៏ប្រើពឹសរបស់គេដាក់ដៃហើយក៏បាញ់ថាអំពូលរបស់គេវាយប្រហារទៅកាន់កូហាំងដែលកូហាំងរបស់យើងពិបាកក្នុងការទប់ទល់ណាដោយសារតែគេមើលមិនឃើញហើយដូច្នេះហើយកូហាំងក៏ស្រែកមកវិញក៏បញ្ចេញថាអំពូលសាយយ៉ាងរបស់គេមកមិនឲ្យចាញ់ចិត្តជាមួយនឹងកូហាំងក៏បាញ់ថាអំពូលរបស់គេរះទៅវិញតែម្ដងកូហាំងក៏បានកបាត់ថាអំពូលនឹងចេញចំណែក Lavender ក៏ហោះប្រតិសិនជំវិញកូហាំងហើយក៏បូករួមជាមួយនឹងថាអំពូលរបស់គេរះទៅម្ដងម្ដងជាបន្តកូហាំងក៏ស្ទុះចូលទៅវាយ Lavender ប្រហែលដៃតែ Lavender របស់យើងក៏ទប់ទល់ទៅវិញហើយក៏លែងទៅប្រហែលដៃទៅវិញក៏ប៉ុន្តែកូហាំងក៏ចាប់បោក Lavender ឲ្យស្បាបទាំងដៃនៅពេលនេះរាងកាយរបស់កូហាំងចាប់ផ្ដើមធំទុកបដាបដាហើយដោយសារតែជាតិពឹសចាប់ផ្ដើមរាលដាលពេញខ្លួនហើយចចកចង្រៃឃើញដូច្នេះក៏ភ្លុំពឹសបន្ថែមទៅមុខទៀតហើយក៏ស្ទុះជាមួយល្បឿនរបស់គេចូលទៅដល់កូហាំងយ៉ាងម្ចាស់ដៃវាយក្រោមមកអស់ចិត្តក៏វាយលើម្ដងក៏ប៉ុន្តែកូហាំងរបស់យើងក៏បានប្រឹងស្រែកមកក៏បញ្ចេញថាពររបស់គេសាជាថ្មី Lavender ក៏តបយកតែម្ដងឆ្លៀតកាកូហាំងក៏បានប្រើការមេមហារបស់គេទៅវាយប្រហារថាមពលរបស់ Lavender ជាមួយនឹងថាមពលរបស់កូហាំងប៉ះគ្នាយ៉ាងមួយទំហឹងកូហាំងរត់តែប្រឹងជាតិពឹសនៅក្នុងរាងកាយរបស់គេរាលដាលយ៉ាងលឿនគ្មានបញ្ហាស៊ីមកថាមពលនេះក៏មិនអីកូហាំងក៏ស្ទុះចូលល្បឿនរបស់គេវាយប្រហារទៅកាន់ចចកចង្រៃពលរួមសំជាមួយនឹងក្បាច់កលាកាសចាប់អុកក្បាលរបស់ Lavender កប់ទៅនឹងដីកូហាំងឆ្លៀតងើបឆយក៏ដេកដួលទៅវិញដូច្នេះហើយការប្រកួតមួយនេះ Grand Prix របស់យើងក៏បានប្រកាសថាស្មើគ្នាក្រោយមកទៀតវាគឺជាការប្រកួតរបស់ Goku រវាងជាមួយនឹង Bergamo ដែលថាជាបងធំគេមុននឹងការប្រកួតចាប់ផ្ដើម Bergamo របស់យើងក៏បាននិយាយប្រាប់ទៅកាន់មនុស្សគ្រប់គ្នាថាប្រសិនបើខ្លួនអាចយកឈ្នះទៅកាន់ Goku នោះការប្រកួត Tournament of Power អាចបញ្ចប់បានដែរឬទេបន្ទាប់ពីបានស្នើសុំបាននេះហើយ Zeno Chan ទាំងពីរនាក់ក៏បានយល់ព្រមតែម្ដងក្រៅពី Universe ទី7 Universe ផ្សេងៗសិតតែបន់ស្រន់ Bergamo ឈ្នះក្នុងការប្រកួតមួយនេះចឹងចូលមកដល់ការប្រកួតរបស់យើងអ្នកទាំងពីរក៏បានធ្វើការរត់បដិញគ្នាតែម្ដង Bergamo មកពីក្រោយទាត់ Goku មួយជើងអ្នកទាំងពីរក៏បានប៉ះកណ្ដាលដៃគ្នាទៅវិញទៅមក Thank ពិតជាគួរឲ្យភ្ញាក់ផ្អើលនៅពេលដែល Goku រដ្ឋវាយបកមករាងកាយរបស់គេបង្កើនថាមពលជាមួយនឹងមាឌរបស់គេរាងធំដូច្នេះ Goku ក៏មកចេញថាមពលសាយ៉ាងរបស់គេហើយក៏ស្ទុះចូលជាមួយនឹងលឿនលឿនហើយលៀងប្រមាណដែរដែលធ្វើបកមករៀងថយក្រោយមួយជំហានតែអ្វីដែលយើងបានឃើញរាងកាយរបស់បកមករត់តែរីកធំហើយក៏បាញ់ថាមពលការមាត់ស្មីរបស់គេតែត្រូវបាន Goku របស់យើងទាត់មកជើងតែម្ដងរូបរាងកាយធំក៏ពិតមែនតែ Goku ទាត់ត្រូវជើងរបស់គេដេកដួលពលរួមជាមួយនឹងកម្ពុជាជាច្រើនរដ្ឋវាយរូបរាងកាយរបស់បកមករៀងធំបកមកហៀបធ្លាក់លើសង្វៀនទៅហើយតែ Goku របស់យើងក៏បញ្ចេញ Super Saiyan Blue របស់គេមិនឲ្យចាញ់ចិត្តបកមកក៏បញ្ចេញថាមពលរបស់គេយ៉ាងមួយទំហឹង បកមកក៏បញ្ចេញថាពលរបស់គេវាប្រហែលទៅវិញតែគូគូក៏ស្រែកប្រឹងមកវ៉ាក៏បញ្ចេញថាពលរបស់គេវាប្រហែលមួយទំហឹងថាពលរបស់គូគូយើងខ្លាំងពេកដែលធ្វើបកមកចាប់ផ្ដើមស្បៃតែម្ដងទោះបីជាបកមកចង់ងើបឈរតតាំងសាច់ថ្មីម្ដងទៀតក៏មិនអាចដែរ Grand Prix ក៏បានប្រកាសថាគូគូគឺជាអ្នកឈ្នះរួចហើយខ្លួនក៏បាននិយាយបន្ថែមទៀតថាការប្រកួត Tournament of Power គឺនឹងចាប់ផ្ដើមនាពេលខាងមុខនេះច្បាស់នៅក្នុងការប្រកួតនឹងបើសិនជាអ្នកណាគេចង់ឈ្នះត្រូវទៅវាយគូប្រកួតរបស់ខ្លួនទម្លាក់ពីលើសង្វៀនហើយគេក៏មិនអនុញ្ញាតឲ្យអ្នកប្រយុទ្ធគ្រប់រូបប្រើប្រាស់អាវុធនោះទេជាពិសេសមិនអនុញ្ញាតឲ្យគូប្រយុទ្ធគឺសម្រាប់គ្នាទៅវិញទៅមកនោះទេប្រកាសជាត្រូវដកចេញចាក់ជាមិនខាននៅក្នុងទីលាហ្នឹងក៏មិនអាចហោះបានដែរដោយសារតែមានថាពលដែលធ្វើពួកគេមិនអាចហោះបានរយៈពេលកំណត់ហ្នឹងគឺវាមាន48នាទី Universe ណាដែលឈ្នះនៅក្នុងការប្រកួតហ្នឹងប្រកាសជាទទួលបាន Super Dragon Ball ដែលអាចសុំអីក៏បានដែរសូមបញ្ជាក់អ្នកដែលចូលរួមក្នុងការប្រកួតហ្នឹងគឺមានតែ8 Universe តែប៉ុណ្ណោះចំណែកឯ Universe ដែលមិនបានចូលរួមក្នុងការប្រកួតគឺមាន Universe ទី1 Universe ទី5 Universe ទី8 Universe ទី12មូលហេតុដោយសារតែ Universe ទាំងអស់ហ្នឹងគឺមិនសម្បូរទៅដោយមនុស្សអាក្រក់ភាគច្រើនគឺសម្បូរទៅដោយមនុស្សល្អៗជាច្រើនកំឡុងពេលហ្នឹងក៏មានបុរសម្នាក់ដែលមានឈ្មោះថាតប៉មកពី Universe ទី11ក៏ស្នើសុំប្រកួតជាមួយនឹង Goku តប៉ក៏បានបញ្ជាក់ថាខ្លួនគឺជាអ្នកប្រយុទ្ធដើម្បីយុត្តិធម៌ហើយក៏បាននិយាយថាដោយសារតែ Goku យើងនឹងឯងទៅធ្វើឲ្យ Zeno សាមាបង្កើត Tournament of Power នឹងមកនិយាយរួចខ្លួនក៏បានបញ្ចេញថាពលរបស់គេ Goku ក៏បាននិយាយថាខ្លួនគឺមិនដឹងនោះទេខ្លួនគ្រាន់តែចង់ប្រកួតជាមួយនឹងជើងខ្លាំងតែប៉ុណ្ណោះចាប់ផ្ដើមតប៉ក៏បានស្ទុះជាមួយល្បឿនរបស់គេយ៉ាងលឿនចូលទៅវាប្រហារ Goku តែពេលហ្នឹងខ្លួនក៏បានយកជើងរបស់គេធ្វើការបង្វិលក្បាលរបស់ Goku យ៉ាងមួយទំហឹង Goku ថយក្រោយមួយជំហានហើយក៏សម្រុកចូលទៅវិញតែត្រូវបានខបចាប់កាច់ដៃរបស់ខ្លួនបន្ទាប់ពីរើបំរារួចក៏សម្រុកចូលវាយបំណានដៃ ថាបោក៏បានចាប់រិទ្ធគូគូយ៉ាងមួយទំហឹងតែគេក៏បានប្រើចំហាយថាពើសាយារបស់គេបន្ទុះហើយក៏ស៊ូចូលដល់ម្ដាយបូរួមជាមួយនឹងល្បឿនរបស់ពួកគេលងលឿនការមកវាយម្ដាយរបស់ពួកគេសឹកសឹងតែធ្វើឲ្យអ្នកមើលមើលមិនទាន់បន្ទាប់ពីពួកគេទាំងពីរវាយគ្នាមួយសន្ទុះគូគូក៏បញ្ជាថាពលការមេហារបស់គេធ្វើការវិបហាទៅកាន់ថាពោថាពោគ្មានបញ្ហាក៏បញ្ចេញថាពលរបស់គេចំណែកគូគូក៏បញ្ចេញកាយអូកែនរបស់គេដែរថាពលរបស់ពួកគេទាំងពីរឡើងក្រហមឆែចំណែក Grand Prix ក៏បានបញ្ឈប់ការប្រកួតរបស់ពួកគេទាំងពីរតែម្ដងក៏ដោយសារតែការប្រកួតនេះគ្រាន់តែជាការប្រកួតសាកល្បងគ្នាតែប៉ុណ្ណោះក្រោយពីបានបញ្ចប់ព្រះគ្រប់គ្នាក៏ចាប់ផ្ដើមធ្វើការរត់ថែទៅកាន់ពិភពលោករបស់ពួកគេរៀងៗខ្លួននៅពេលដែលពួកគេទាំងអស់គ្នាមកដល់លើភពផែនដីសប្បាយចិត្តតែម្ដងនៅពេលដែលបានឃើញម្ហូបអាហារជាច្រើនផ្លេចរាល់ទុកកំកត់តែម្ដងបែរូជាមួយនឹងវីក៏បានប្រាប់ទៅកាន់គូគូជាមួយនឹងគោហាងថាត្រូវជ្រើសរើសមនុស្សណាដែលមានសមត្ថភាពខ្លាំងជាពិសេសតែម្ដងគឺមានជំនាញខុសៗគ្នាដើម្បីឲ្យពួកគេនឹងបំពេញចន្លោះខ្វះខាតគ្នាទៅវិញទៅមកមនុស្សដំបូងដែលគូគូចង់ជ្រើសរើសនោះគឺខូរ៉ារិនអ្នកទី2គឺរ៉ូស៊ីសាម៉ាហើយអ្នកទី3គឺ18បើជ្រើសយក18ក៏ត្រូវយក17ទៅដែរគូគូជាមួយនឹងកូហាងក៏បានពពូវិចិតាទៅដែរតែវិចិតាក៏បានបដិសេធដោយសារតែប្រពន្ធរបស់គេមានទម្ងន់ចាមតតកនឹងកើតទើបគេអាចទៅបានជាដំណោះស្រាយវីរបស់យើងក៏បានចូលទៅរកប៊ូនម៉ារួចហើយក៏ប្រាប់ប្រាស់ថាអំពើរបស់គេដែលធ្វើឲ្យកូននៅក្នុងផ្ទៃនឹងយកចេញដល់បំបាច់កៅទីរូបម្នាក់ហ្នឹងគឺមានឈ្មោះថាប៊ូឡាដែលត្រូវជាភេទស្រីអញ្ចឹងវីដេអូរបស់យើងនៅក្នុង episode មួយនេះគឺខ្ញុំសូមបញ្ចប់វិញត្រង់ចំណុចមួយហ្នឹងហើយបើមិនទាន់បានចុច Subscribe កុំភ្លេចជួយចុច Subscribe ម្នាក់មួយផងយើងឃើញថា73%ជាងដែលមិនទាន់បានចុច Subscribe។